អោហើយដែរអូខេបាទសួស្តីអ្នកទាំងអស់គ្នាយ៉ាងណាខ្ញុំ Mr. Ren ថ្ងៃនេះគឺខ្ញុំមានវីដេអូថ្មីទៀតហើយអូខេថ្ងៃនេះគឺខ្ញុំមកញ៉ាំមីហឺជាមួយនឹងមិត្តភក្តិរបស់ខ្ញុំនេះគឺជាមីថ្ងៃខ្ញុំនឹងឆុងដំណាក់មីនឹង3ចប់ចូលគ្នាខ្ញុំនឹងដាក់ម្ទេសទាំងអស់ហើយខ្ញុំថែមម្ទេសពីលើអូខេហ្នឹងហើយសង្ឃឹមថ្ងៃនេះទាំងអស់គ្នានឹងចូលចិត្តវីដេអូរបស់ខ្ញុំហើយសង្ឃឹមជួយចុច Like វីដេអូរបស់ខ្ញុំកុំភ្លេច Comment នៅខាងក្រោមវីដេអូម្នាក់មួយផងបើសិនជាអ្នកទាំងអស់គ្នាចង់ឲ្យខ្ញុំធ្វើឲ្យផ្សេងទៀតក៏ដូចជាមានដូចជា Friend Channel ឯងផ្សេងទៀតដែលអ្នកទាំងអស់គ្នាចង់ឲ្យខ្ញុំធ្វើណានឹងឲ្យគាត់ Comment នៅខាងក្រោមវីដេអូរបស់ខ្ញុំទៅអូខេឥឡូវយើងតាមដានជាមួយនឹងវីដេអូរបស់យើងតែម្ដងទៅគឺយើងចាប់ដើមញ៉ាំហើយហ្នឹងហើយតោះអេអូយណាស់ទួលេលាដល់នេះបងតាអូខេឥឡូវគឺចិត្តអស់ហើយបងនេះឥឡូវមីយើងក៏ធ្វើបានអស់ដែរដល់ពេលបញ្ចប់ដែរចឹងហើយនឹងហើយអ្នកនរគ្នាណាចាំជួយចុច Like វីដេអូនេះម្នាក់មួយផងអូខេចាំជួបគ្នាជាមួយនឹងវីដេអូបន្តទៀតបាយបាយ